យ៉ាអានេះអាឡានអា restaurant អញហ្នឹងអាហ្នឹងនេះហ៎មកទឹកតាអីតម្លៃរាប់លានអាចយកយកមកមកទឹកអញជិះអាអញចង់កំងអាអា20សា ហៅឡូអាដាមបាទខ្ញុំអគ្គនាយកក្រុមហ៊ុនថាបើថ្មិញហ្នឹងបាទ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 អរគុណបងបាទបាទ រកស៊ីអី បាទ រកស៊ីអី ឆ្នាំថ្មិញ លោកគ្រូមើលដៃខ្ញុំហើយទៅសួរគាត់ បច្ច័យបច្ច័យ ចេញមកនេះ អត់ ជាមួយគ្នាក៏មួយគ្នាបណ្ដោយ អូនៅផ្ទះតែមួយឯង អត់ទេនេះរបស់ខ្ញុំតែម្នាក់ឯងទេគ្រូ យើងយើងដាក់ជុំគ្នាហ្មងគាត់ថាគាត់មានបច្ច័យយើងមានធូកយើងមានអីចឹងទៅយើងវាតែមួយទេប៉ុនដូចគ្នា ចៃទីធូអត់ បាទបាទបាទ ពឹងលោកគ្រូចេះមួយលោកគ្រូខ្ញុំបើកហាងផឹកស៊ីនៅកន្លែងចិត្តស៊ីតយ៉ូមួយនោះដែលមានបុគ្គលិកខាងកាមេរ៉ាខាងចែកទេសអីចឹងណាបើកហាងផឹកស៊ីលក់ដាច់ប៉ុនអត់សល់លុយពាក់ពេក បានជួយជួយបាន ចុះអឺ អើមិនបាច់ទេវិធីដែលធ្វើឲ្យគេអត់ជំពាក់អើនិយាយមកនិយាយមក បាទលោកគ្រូខ្ញុំឈ្មោះវ៉ាន់វ៉ាន់20ឆ្នាំចាស់ដែលខ្ញុំជាបច្ចេកទេសភ្លើងថតកុនតែមិនសល់លុយសល់តែដងសន្ទូចតែនោះមកពីចង្រៃតពូជឬមួយក៏ជាបញ្ហាគាត់ជិលច្រអូសមិនគិតគូរពីបញ្ហាការងារ ខ្ញុំមានបងធរខ្ញុំមួយគាត់ឈ្មោះរិទ្ធី មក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 ពុបពុបពុប គាត់ចេះតែហើមភ្នែកខ្ញុំមិនដឹងថាម៉េចតែចេះតែហើមភ្នែករហូតចង់ដឹងថាតើគាត់មានបញ្ហាអីចឹងណាឲ្យគ្រូជួយ ជួយឡៅ នេះលុយគាត់លុយបំរុងទេលោកគ្រូបំរុង ហើយខ្ញុំចង់សួរគ្រូមួយទៀតមានប្អូនស្រីខ្ញុំម្នាក់ហ្នឹងឈ្មោះមុកឈើហើយស្រឡាញ់បរិសម្នាក់ជាតាមរហូតរាប់ឆ្នាំហើយហើយឮសូរថាគ្នានឹងដឹងជាប់លប់អីអត់ទេដោយសារមានជនទី3ឈ្មោះម្ដកម្ដេងមកនោះ អូបានណាវិលមក អេ ជួយច្រើនពេក ខ្ញុំគ្រាន់តែចង់ដឹងថាអនាគតខ្ញុំអាចបានធ្វើអង្គញាអត់ តាមលៀកបំពាក់អាច ហើយរកអុករកអុក តាមចរិតរកពៀទៅអត់រួចលុយឃើញតែដកហូតដកហូត ងាយ ឃើញដាក់ បើខ្ញុំគិតគេ ឡើងផុតឡើងផុតឡើងផុត អញ្ចឹងខ្ញុំគឺអត់បាន អត់ទេវាវាសនានិស័យខុសគ្នា យ៉ាអានេះអាឡានអា restaurant អញហ្នឹងអាហ្នឹងនេះហ៎មកទឹកតាអីតម្លៃរាប់លានអាចយកយកមកមកទឹកអញជិះអាអញចង់កំងអាអា20សាអា2000សាមានដែរ restaurant អញជិះម្លង10ឆ្នាំមានស្អីខានយើងកំងតា ហេហើយរកស៊ីអីគេ ច្រើនមុខអើខ្ញុំ ខ្ញុំស្កាត់ទេហៅឡូអាដាមបាទខ្ញុំអគ្គនាយកក្រុមហ៊ុនថាបើថ្មិញហ្នឹងបាទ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 អរគុណបងបាទបាទ រកស៊ីអី បាទ រកស៊ីអី ឆ្នាំថ្មិញ លោកគ្រូមើលដៃខ្ញុំហើយទៅសួរគាត់ អាបងនិយាយទៅតកែលក់ត្រាក់ ហាក់ចុះមិនមកអង្គុយមើលចឹង អូអានេះគាត់ចំណងយល់ចិត្តទេតែមិនជំនាញលក់ត្រាក់ អូខ្ញុំមើលគូព្រេង បើសុំលេខទូរស័ព្ទមួយដើម្បីឲ្យបងតាក់ទងបើឯងទៅការការងារឬមួយក៏ទៅការត្បូងពេជ្រវិនិយោគជាមួយក្រុមហ៊ុនគម្រោងបរិយអីបងបងបងតាក់ទងឲ្យបានហ្នឹងណា 017 5គុត25 25 29 អូនេះលេខប្រុស ទេបង ចូលចូល ចូលបងចូល ចូលចូលចូលលេខលេខបងការ៉េពីដើមដល់ចាប់ ហ្នឹងចូលលេខអញហ្នឹងទូរស័ព្ទអញហ្នឹង ហេតែតែអូនតាដល់ដល់ដល់មើលលើកលើកចូលលើកចូល វាញ័រតានេះញ័រ ឡូ អញតាអត់លេខអញ ឲ្យលេខ លេខខ្ញុំលេខខ្ញុំហ្នឹងតា017 និយាយចំលេខអញមើលរាវមកចំលេខអញ 017 5គុត25 29បើអញច្រឡំខ្លួនឯងទៅដឹង ច្រឡំស្រួល គូពេងដល់ហើយ ចាគូព្រេងខ្ញុំដល់ហើយលោកគ្រូ ដល់ហើយ ចឹងខ្ញុំរកទៅនេះផ្លែសិនត្រៀមខ្លួនត្រៀមអីឲ្យហើយចាទាញអាវខ្ញុំយឺនអាវខ្ញុំអស់ ដល់ហើយញាប់ទៅណា តែទៅទៅឡើយបងឲ្យគេបើកសិនចាក់ចាំ ខ្ញុំទៅផ្ទះខ្ញុំរៀបចំខ្លួន អឺបងឯងមកយកមេស្អីឯងចាញ់ទៅហើយណា ចាក់សាំងពូ អឺអត់ទេអអូនចេះពូសុំសួរតិច មិនពូវិញ អត់មានឃើញក្មេងស្រីម្នាក់ណាអាយុប្រហែលជា21 22ណាស្ពាយកាបូបខ្មៅនេះដូចដូចក្នុងរូបនេះនេះ អូខ្ញុំឃើញគាត់ទៅផ្ទះគ្រូទាយក្រោយហ៎ពូ អញ្ចឹងហ៎ បាទបាទ នេះនេះមើលច្បាស់ណា ហ្នឹងហើយហ្នឹងហើយស្ពេកាបូបហ្នឹងឃើញដើរទៅផ្ទះគ្រូទាយក្រោយ ចូលផ្លូវហ្នឹងហ៎ បាទចូលផ្លូវហ្នឹងពូ អើអើ OK អញ្ចឹងមើលម៉ូតូឲ្យពូផងណាពូផ្ញើផងណា បាទបាទពូបាទ គ្រូ បាទបាទជិះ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  ខ្ញុំសុំសួរតិច មកចង់មើលមើលអីដាក់លុយមក ណែគ្រូមានឃើញណែណែណែកូនខ្ញុំនេះទេថាចូលមកផ្ទះគ្រូឯងមិញហ្នឹង អូន ហ្នឹងនេះនេះនេះ បាទបាទអ៊ំប្រុសអ៊ំប្រុសអូយបាទ អូប៉ា អូអូមានសួរប៉ា សុំលេខតាមមួយទៀតមកចា មកមិញហ្នឹងខ្ញុំឲ្យប្រហែលជាក្នុង4 5000ដុល្លារទេតាមក ូនកូនកូនកូនប៉ាមិន ពួកនេះ ប៉ា ស្ដាប់ បាទបាទបាទកូនស្រីគ្នាតែមួយអាអូនហើយអូនឯងឲ្យលុយគាត់5000ដុល្លារ 5000ដុល្លារ មានទេមានឲ្យទេមានឲ្យទេ អូអញតាមកូន អញ្ចឹងហ៎ បាទ បាទ អូយ ឲ្យប៉ាមករកកូននេះ ឯពូប្រឯងទំប្លន់ហើយមិនភ្លេចភ្លេច មិនមែនទេខ្ញុំតាមរកកូនខ្ញុំនឹងចេះ ប្រឯងទំប្លន់ហើយមែនក ូនខ្ញុំនឹងមានបញ្ហាស្តិអារម្មណ៍អូនប្រហែលខែនេះអត់ដឹងអីទេ អញ្ចឹងទៅរកកូនអ៊ំទៅទៅរកកូនខ្ញុំតបការងារបើ ទៅរកកូនទៅចាំមកតែមានលេខទូរស័ព្ទតើមិនលេខទូរស័ព្ទអស់ខ្ញុំតា មើលលេខប៉ុន្មាន លេខ017 50 25 29 អឺលេខខ្ញុំតើ លេខអូ